មពិតនាយករដ្ឋមន្ត្រីជប៉ុនលោកអាបេមានជំងឺនេះតាំងពីអាយុ17ឆ្នាំមកម្លេះរហូតដល់បច្ចុប្បន្នទើបលោកព្រមចោះចាញ់ជាមួយវាដោយសារតែបញ្ហាសុខភាពទើបកាលពីថ្ងៃសុក្រកន្លងទៅថ្មីៗនេះលោកស៊ិនហ្សូអាបេបានសម្រេចចិត្តប្រកាសលាលែងពីតំណែងនាយករដ្ឋមន្ត្រីជាផ្លូវការសូមបញ្ជាក់ថាលោកស៊ិនហ្សូអាបេមានជំងឺរលាកដំបៅពោះវៀនធំរ៉ាំរ៉ៃហើយជំងឺនេះត្រូវបានគេព្យាករថាបានកើតមានឡើងចំពោះប្រជាជនជប៉ុនចំនួនជាច្រើនអ្នកជំងឺរលាកពោះវៀនធំនេះបណ្ដាលមកពីប្រព័ន្ធភាពស៊ាំរបស់មនុស្សការមិនត្រឹមត្រូវដោយវាយបកមកលើរាងកាយរបស់មនុស្សវិញដែលជាធម្មតាប្រព័ន្ធភាពស៊ាំមានទួនាទីការពារប្រឆាំងនឹងមេរោគដូចជាបាក់តេរីនិងវីរុសហើយវានឹងវាយប្រឆាំងរាល់បាក់តេរីនិងវីរុសទាំងនោះនៅពេលណាដែលពួកវាមកឈ្លានពានរាងកាយមនុស្សលោកស៊ិនហ្សូអាបេមានជំងឺនេះតាំងពីលោកនៅអាយុ17ឆ្នាំម្ល៉េះហើយនៅឆ្នាំ2007ដោយសារតែបញ្ហាសុខភាពដូចគ្នានេះទើបលោកបានលាលែងពីតំណែងម្ដងរួចមកហើយនៅឆ្នាំ2009លោកស៊ិនហ្សូអាបេបានវិលត្រឡប់មកលើឆាកនយោបាយវិញប៉ុន្តែនៅឆ្នាំ2020នេះលោកក៏សម្រេចចាក់ចេញម្ដងទៀត។